ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើនំខេក Chiffon ដូច្នេះសូមបងប្អូនទាំងអស់គ្នាអញ្ជើញតាមដានទស្សនាដូចតទៅនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំខេកផ្នែកទី1ហើយនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំខេកផ្នែកទី2អញ្ចឹងយើងចាប់ដើមមកលាយជាមួយនឹងគ្រឿងផ្សំផ្នែកទី1ជាមុនសិនធ្វើការដាក់ពងមាន់ក្រហមចូលដាក់ស្ករសចូលបន្ទាប់មកវាយពងមាន់ជាមួយនឹងស្ករសឲ្យឡើងបន្តិចនៅពេលដែលពងមាន់ក្រហមរបស់យើងឡើងបន្តិចហើយធ្វើការដាក់ជាមួយនឹងប្រេងឆាចូលដាក់ជាមួយនឹងទឹកដោះគោស្រស់ចូលទឹកក្លិនវ៉ានីឡាបន្ទាប់មកធ្វើការកូរឲ្យវារលាយចូលគ្នាសព្វល្អធ្វើការរែងជាមួយនឹងម្សៅនំខេក baking powder និងអំបិលបន្ទាប់មកកូរល្បាយរបស់យើងរហូតដល់សព្វចូលគ្នាល្អនិងមិនមានកកម្សៅឥឡូវនេះគ្រឿងផ្សំផ្នែកទី1បានលាយរួចរាល់ហើយដូច្នេះយើងទុកវាមួយអន្លើសិនចូលមកដល់ផ្នែកទី2ធ្វើការដាក់ជាមួយនឹងពងមាន់សចូលស្ករសនិងគ្រីមអបថាថាដែលខ្ញុំដាក់ចូលក្នុងចានតែមួយជាដំបូងធ្វើការវាយពងមាន់សឲ្យឡើងពពុះបន្តិចបន្ទាប់មកធ្វើការចាក់ស្ករសនិងគ្រីមអបថាថាចូលម្ដងបន្តិចម្ដងបន្តិចបន្តធ្វើបែបនេះរហូតទាល់តែអស់ស្ករសនិងគ្រីមអបថាថារបស់យើងហើយខ្ញុំប្រើរយៈពេល4នាទីទៅ5នាទីដើម្បីវាយឲ្យពងមាន់សរបស់ខ្ញុំឡើងជាគ្រីមស្មូតល្អនិងមិនមានពពុះសម្រាប់ការកំណត់កម្រិតម៉ាស៊ីនគឺចាប់ពីលេខកណ្ដាលហើយនៅ1នាទីចុងក្រោយគឺខ្ញុំប្រើកម្រិតខ្លាំងនៅពេលដែលពងមាន់សរបស់យើងមិនធ្លាក់ចុះក្រោមនិងស្ទួយខាងមុខវាមានន័យថាវាត្រឹមត្រូវហើយដូច្នេះខ្ញុំចែកពងមាន់សជា3ចំណែកហើយធ្វើការដាក់មួយចំណែកម្ដងមួយចំណែកម្ដងចូលទៅក្នុងគ្រឿងផ្សំផ្នែកទី1របស់យើងធ្វើការកូរល្បាយទាំងនេះថ្នមថ្នមទៅតាមទិសត្រនិចនីឡិកាមិនត្រូវកូរចុះកូរឡើងទេនៅពេលដែលល្បាយទាំងពីរនេះចូលគ្នាបានប្រហែលជា 80 ទៅ 90% ហើយខ្ញុំធ្វើការដាក់បំណែកទី2ចូលបន្ទាប់មកធ្វើការកូរច្របល់វាដោយអំបាញ់មិញទៀតនៅបំណែកចុងក្រោយគឺខ្ញុំប្រើដងស៊ីលីកូនរបស់ខ្ញុំដើម្បីច្របល់គ្រឿងផ្សំទាំងអស់នេះបងប្អូនអាចមើលពីរបៀបនៃការកូររបស់ខ្ញុំនៅក្នុងវីដេអូនេះបានសូមធ្វើការកូរឲ្យដល់ផ្នែកបានក្រោមព្រោះបើមិនអញ្ចឹងទេនៅពេលដែលបងប្អូនដុតនំឆ្អិននឹងឃើញមានកំណកកកនៅខាងក្រោមហើយអញ្ចឹងបងប្អូនត្រូវប្រាកដថានៅពេលដែលកូរគ្រឿងផ្សំទាំងអស់នេះគឺត្រូវតែកូរថ្នមថ្នមនឹងឲ្យដល់បាតក្រោមឥឡូវនេះល្បាយនំរបស់យើងបានសព្វចូលគ្នាល្អហើយអញ្ចឹងយើងធ្វើការចាក់វាចូលទៅក្នុងពុម្ពបងប្អូនកុំភ្លេចកាប់ជាមួយនឹង baking paper ជារៀងរង្វង់ដើម្បីយកមកទ្របបាតក្រោមនៅពេលដែលចាក់ល្បាយនំរបស់យើងចូលទៅក្នុងពុម្ពហើយធ្វើការគោះវា2ទៅ3ដងដើម្បីកុំឲ្យមានប្រហោងនៅក្នុងនំកុំភ្លេចបើកកម្ដៅអូវិនជាមុន200អង្សារយៈពេល10នាទីផងឥឡូវនេះខ្ញុំដាក់នំដុតរយៈពេល25នាទីក្នុងកម្ដៅ180អង្សាសម្រាប់ការកំណត់ចំនួនកម្ដៅនឹងរយៈពេលវាអាស្រ័យទៅលើអូវិននីមួយៗផងដែរ25នាទីក្រោយខ្ញុំយកឈើដើម្បីចាក់ចូលទៅក្នុងនំរបស់ខ្ញុំហើយនៅពេលដែលมันមានម្សៅជាប់នឹងឈើមានន័យថានំរបស់យើងឆ្អិនហើយលើកនំចេញពីឡរួចធ្វើការគោះ2ទៅ3ដងបន្ទាប់មកចាក់ផ្កាប់នៅលើធ្នើរយៈពេល2ទៅ3នាទីដើម្បីឲ្យកម្ដៅភាយចេញក្រៅ2ទៅ3នាទីក្រោយបងប្អូនអាចដកជាមួយនឹងពុម្ពចេញហើយយើងបកស្រទាប់ baking paper ចេញបានហើយបងប្អូនអាចពិនិត្យមើលសាច់នំបានគឺទន់ល្អមែនតែនឥឡូវនេះខ្ញុំបានកាត់នំជា2ផ្នែកដើម្បីឲ្យបងប្អូនបានមើលនៅផ្នែកកណ្ដាលរបស់វាសាច់នំគឺទន់ហើយរសជាតិគឺឆ្ងាញ់មែនតែនអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាសូមជួយ like និង subscribe channel YouTube របស់ខ្ញុំផងអរគុណច្រើនជម្រាបលា